សូមជម្រាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះគេបានតํานាងក្រុមហ៊ុន ABC ក៏បានលើកប្រធានបាត់មួយទៀតតកតងទៅនឹងជំងឺបាទប្រូស្តាតទីតយារប្រូស្តាតទីតជំងឺរលាកក៏ពេញប្រូស្តាត បាទជំងឺអឺរីកក្ពិញប្រូស្តាតនោះបានប៉យលហើយណាក៏ក៏ເຄີຍថាមានបងៗបូនៗយើងបានអឺណែមើលច្រើនបាទមើលច្រើនហើយអ្នកដែលមានបញ្ហាក្ពិញប្រូស្តាតនឹងច្រើនណាជាពិសេសរីកណាបាទប៉ុន្តែឥឡូវហើយតារីកវាច្រើនដល់លាកប៉ុន្តែឥឡូវនេះគឺប៉យលលំអិតតកតងទៅនឹងរលាកម្ដងបាទពីមុននឹងនិយាយคลៃៗទេនិយាយរឿងរីកនឹងខ្លាំង បាទបងអាចបាននិយាយប្រឿងរលាកនឹងខ្លាំងទេហើយជំងឺមួយទៀតដែលបានលើកឡើងកាលពីម្សិលមិញកបោជាប់កប៉ិញប្រូស្តាតអញ្ចឹងបានថាវាមាន3រឿងបាទវាមាន3រឿងហ្នឹងគឺចង់និយាយថារឿងរីករឿងកបោជាប់កាល់ស្យូមជាប់ឬកបោជាប់ហើយនឹងរឿងរលាកនេះឃើញណាវាមាន3រឿងអញ្ចឹងណាប៉ណ្ណតែមានរីកខ្លះវាអត់រលាកណារីកខ្លះវាមាន វាក្កៅជាប់ក្កៅជាប់តែជាប់តិចអីចឹងទៅណែឬក៏គ្រោះគ្រោះក្ពិញប្រូស្តាតណែឃើញអាក្កៅហ្នឹងច្រើនតែគ្រោះទៀតណែអញ្ចឹងវាមាន3 4រឿងហ្នឹងបាទឬ3 4រឿងហ្នឹងបើនៅបະຍលហើយពីម្សិលមិញរឿងក្កៅជាប់ឬក៏គ្រោះក្ពិញប្រូស្តាតហ្នឹងបະຍលហើយបាទហើយរលាកហ្នឹងក៏បានបະຍលអីខ្លះខ្លះក្នុងក្នុងប្រតិបត្តិនិយាយពីរីកក្ពិញប្រូស្តាតហ្នឹងបើណែឥឡូវនេះយើងលើកប្រតិបត្តិដាច់ដោយលៃពីគ្នាបាទដាច់ដោយលៃពីគ្នាគឺរលាកក្ពិញប្រូស្តាត បាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបတ်ក៏ជម្រាបជូនថាកម្មវិធីពន្លឺសុខភាពបាទជាកម្មវិធីដែលផ្ដាល់ពន្លឺបាទដល់បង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 ដែលកំពុងតែងងឹតបាទផ្នែកសុខភាពបាទងងឹតផ្នែកសុខភាពមិនដឹងទៅរកដោះស្រាយឯណាអ្នកណាជួយពយលបាទអ្នកណាជួយដោះស្រាយឲ្យបានសុខភាពល្អណាវិញរមឃើញយូរទៅអស់តម្រេះបាទអញ្ចឹងអាចអាចជើយល់មើលក្នុង YouTube EBC ពន្លឺសុខភាពហ្នឹងណា បាទហើយកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន NBC ក្រុមហ៊ុន NBC យើងមានបត់ពី Saudi បែជាង20ឆ្នាំមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទតកតងទៅនឹងចំណេះដឹងក៏ដូចជាតំណាក់តំណងសួរនំហ្នឹងគឺយើងមានប្រព័ន្ធតំណាក់តំណងនេះច្រើនទាំងប្រព័ន្ធទូរគមនាគមន៍ទាំងប្រព័ន្ធបណ្ដាញសង្គម បាទដូចជាមើលមើលយូធូបបាទមើលយូធូបទីមួយយើងអាចទទួលយកចំណេះដឹងតាមរយៈមើលយូធូបយូធូបនឹង EBC ពលិសុខភាពបាទ EBC ពលិសុខភាពបាទ EBC ជាភាសាអង់គ្លេសណាបាទហើយអសរខ្មែរពលិសុខភាពអញ្ចឹង EBC យើងវាយចឹងទៅ EBC ឬ ABC ហ្នឹងបរ ང་ ណាបើយើងច្រើនថាភាសាអង់គ្លេសឥឡូវ ABC-cleartech ដកសោះខ្មែរពលិសុខភាពនៅក្នុង YouTube เพจហ្នឹងក៏ចឹងដែរ ABC ពលិសុខភាពណាហើយមួយទៀតគឺ Facebook របស់ខ្ញុំបាទផ្ដល់តែម្ដងគឺ Pang Li Hou បាទ Pang Li Hou នេះជាភាសាលតាំងអឺ P A N G យើងអានជាភាសាអង់គ្លេសចឹងទៅណា P A N G - clear ទៅ L W E H O U V L W E H O U V បាទហើយเพจเพจហ្នឹងក៏ Pang Li Hou ដែរ P A N G - clear L W E H O U V បាទ ភេកមួយទៀតគឺប៉ាងលីហៅ ABC នេះមានភេកមួយទៀតណាប៉ាងលីហៅ ABC ហ្នឹងក៏មានដែរបាទហើយក្រុមហ៊ុន ABC យើងនៅផ្ទះលេខ266ផ្លូវលេខ150បាទស្ថានភាពក្រឡយមិនទីប៉ែលុកសងចម្ងាយប្រហែលជា250ម៉ែត្រតកតងលេខទូរស័ព្ទ3ប្រពន្ធលេខដូចគ្នាលេខទូរស័ព្ទហ្នឹងមានច្បាស់ណាបើដាក់តែ3ប្រពន្ធទេណាមានលេខខ្ញុំបាទកាន់ផ្ទាល់ក៏មានមានលេខ ច្រើនផ្សេងទៀតប៉ណ្ណោះយើងដាក់តែ3ប្រព័ន្ធព្រោះដើម្បីងាយចាំអញ្ចឹងមាន012ឬ015តើទុយហ្នឹង98 11 25 98 11 25ហើយមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀត98 11 25បាទ98 11 25ណាបាទអញ្ចឹងនេះជាប្រព័ន្ធ ទូរស័ព្ទសម្រាប់តំណាក់តំណងបាទអញ្ចឹងឥឡូវខ្ញុំបាទចូលទៅក្នុងបទធានប័តជំងឺរលាកក្រពេញប្រូស្តាតណាយើងដឹងជំងឺរលាកក្រពេញប្រូស្តាតយើងយើងធ្លាប់ដឹងពីមុនមកក៏ដឹងត្រុសៗដែរជំងឺរីកក្រពេញប្រូស្តាតជំងឺកម្អូឬក៏គ្រោះក្រពេញប្រូស្តាតអានឹងបានលើកឡើងឥឡូវចូលដល់រលាកណារលាកនឹងក៏ធ្លាប់លើកឡើងណាបណ្ដាលឡើងឯនេះលំអិតបាទយើងដឹងក្រពេញប្រូស្តាត អឺយើងនៅតាណាប្រិមិតយើងក្កពេញប្រូស្តាតគឺនៅក្រោមផ្លោកណោមមនុស្សប្រុសយើងមានក្កពេញប្រូស្តាតណាបាទអញ្ចឹងយើងមានក្កពេញប្រូស្តាតមានផ្លោកណោមណាយើងមានតម្រងណោមពីលើមកនៅចង្កេះហើយបានតម្រងណោមសងខាងពងហូទឹកណោមមកចូលផ្លោកណោមហើយបានទឹកណោមមកត្រូវចេញតាមពងហូណោមឆ្លងកាត់ក្កពេញប្រូស្តាតដែលក្កពេញប្រូស្តាតនៅជាប់នឹងផ្លោកណោមតែម្ដងឃើញទេ បាទហើយបានហូរកាត់មកពងហូរនោមផ្នែកខាងប្រដាប់ភេទបារអង្គក៏ហូរចេញមកក្រៅទឹកនោមបាទហើយនៅពះកដាលក៏ពេញប្រូស្តាតហ្នឹងវាមានអឺវាមានតយោពងហូរកាត់ហ្នឹងហើយមកប្រសពជាមួយនឹងតយោមួយទៀតដែលហូរចេញណាដែលដែលចេញពីពងស្វាសបាទដែលចេញពីពងស្វាសមកណាឆ្លងប្រសពគ្នាហើយអាតយោដែលចេញពីពងស្វាសមកហ្នឹងតសៃហ្នឹង សារីតយោហ្នឹងគឺសម្រាប់បច្ចេញទឹកកាមហើយអាក្កពេញប្រូស្តាតហ្នឹងសម្រាប់បច្ចេញទឹករំអិលអីណានៅពេលដែលមនុស្សរួមភេទអញ្ចឹងទៅគឺថាក្កពេញប្រូស្តាតហ្នឹងវាចាប់ដើមធ្វើការបច្ចេញទឹករំអិលណាដែលត្រូវនាំមុខទឹកកាមឲ្យវារអិលណាដើម្បីទឹកកាមហ្នឹងបាញ់ចេញមកអាហ្នឹងអាហ្នឹងទួលនីតិរបស់ក្កពេញប្រូស្តាតហ្នឹងគឺចឹងឯងណាបាទបើអត់មានទឹករំអិលហ្នឹងមកទេអាហ្នឹងវាបាញ់អត់ចេញទេមិននៅស្ទះទៅនឹងបាត់ហើយ តើគិតធម្មជាតិរបស់មនុស្សប្រុសវាត្រូវមានអញ្ចឹងណាហើយក្ពិញប្រូស្តាតនេះវាត្រូវរីកជាធម្មជាតិរបស់មនុស្សប្រុសណាព្រោះវាធ្វើការយើងមើលមើលពេលណាដែលមនុស្សប្រុសរួមភេទវាចាប់ដើមបញ្ជាក់ទៅក្រុមអលឡើងមកណាអានឹងចង់យ៉ាងចឹងណាបាទអញ្ចឹងគឺតាំងពីពេញវ័យរហូតមកដល់អាយុចាស់ហ្នឹងអាយុ70 80ហ្នឹងគឺយើងមើលមើលវាធ្វើការក្នុងប្របាន10ដងបាទបាទដែលត្រូវ បច្ចេកញទឹករំអិលហ្នឹងតែអញ្ចឹងវារីកតែហ្នឹងធម្មតាអវ័យអវ័យវាត្រូវប្រែប្រូខុសប្រកដីហើយមិនតិចឆ្នាំឯណាយូរឆ្នាំបាទអញ្ចឹងត្រូវរីកដែរត្រូវរីកហិទៅទៅអលិកអាចទូទៅច្រើនអលិកណាឥឡូវលាអលិកហ្នឹងដោយសារអីអញ្ចឹងរីកខ្ញុំនិយាយឲ្យណានិយាយឲ្យប៉ះនិយាយរឿងអលិកអលិកគឺលក្ខណៈយ៉ាងម៉េចអញ្ចឹងណាឬយ៉ាងហោចាប្រូស្តាតថៃទីសហ្នឹងឬក៏អ៊ីនហ្វឡាមអ៊ីនហ្វឡាមេស្យនអូឌើប្រូស្តាត ជំងឺរលាកក្រពេញប្រូស្តាតជាប្រភេទជំងឺរលាកហើមក្រពេញប្រូស្តាតហើយអាចមានការឈឺចាប់ចាំងចាប់តាំងចាប់ពីតិចៗរហូតទៅដល់ខ្លាំងណាដែលធ្វើឲ្យមានការលំបាកទ្រាំរលាកក្រពេញប្រូស្តាតអាចកើតឡើងគ្រប់វ័យប៉ុន្តែវ័យចាប់ពី35ឆ្នាំឆ្នាំឡើងនៅច្រើនកើតជំងឺរលាកប្រភេទនេះបាទជំងឺរលាកក្រពេញប្រូស្តាតហ្នឹងចឹងហើយវារលាកទៅកន្លែងហ្នឹង ក <laughs> ឡ <a đem fundamentals dragging> ៃកឡៃតាយោពង្ហូហ្នឹងរលិះច្រាំងហ្នឹងកឡៃហ្នឹងបាទជិះទូទៅណាបាទអឺអាហ្នឹងគឺដំបងតិចតិចទេដែលយូរខ្លាំងទៅខ្លាំងទៅខ្លាំងទៅរហូតដល់ធ្ងន់ណាបាទរហូតដល់ទ្រាំលេខបានអាហ្នឹងឈ្មោះនៅអង្គុលហ្នឹងបាទពូកពਿੰញប្រសាទនៅទៅហ្នឹងអាហ្នឹងអង្គុលហ្នឹងណាបាទហើយជំងឺហ្នឹងបើនិយាយឲ្យខ្លីទៅថាមិនមែនចាំបាច់ គាត់ចាស់បានរលាកទេជួនកាលក្មេងហ្នឹងក៏រលាកដែរព្រោះនៅថារបាយការស្ថិតិតេដែលបានធ្វើឡើងហ្នឹងគឺថាអាយុចាស់ចាប់ពី35ឡើងហ្នឹងច្រើនតែអញ្ចឹងហ្នឹងប៉ះនេះសួរថាចុះ20អាចរលាកទេអាចណាអាចដូចគ្នាຜູ້រលាកជួនកាលវាវាកើតឡើងដោយពពុះប៉ាតេរីដែលជ្រៀតចូលទៅឃើញទេអាហ្នឹងអាហ្នឹងរលាកហ្នឹងវាមានកតាច្រើនយ៉ាងទៀតណាណាកតាច្រើនយ៉ាងទៀតណាអញ្ចឹងហីបានថារឿងរលាកនេះក៏អាចគ្រប់វ័យ ប៉ុន្តែគាត់ជាទូទៅអានឹងនិយាយជាទូទៅណាបាទនឹងនឹងអញ្ចឹងប៉ុន្តែរលាកមួយគេហៅរលាករបស់មនុស្សចាស់អានឹងច្រើនតែរលាកដោយសារកតាផ្សេងបាទរលាកខ្មេះខ្មេះច្រើនមិនសូវល្អប្រមាណអានឹងច្រើននៅតកតងទៅនឹងជំងឺកាមរោគទៀតណាវាមានរឿងច្រើនតអគ្នាអញ្ចឹងណាបាទអញ្ចឹងជាប្រភេទជំងឺរលាកណាឲ្យហៅមិនតរលាកឲ្យហៅមកអានឹងបាទរលាកឲ្យហៅមកហើយហើយវាឈឺហើយគាត់តែឈឺតិចអ៊ីចឹងអាស្រ័យទៅលើកម្រិតនៃការឈឺណា អីបបាក់ទ្រាំបបាក់ទ្រាំហ្នឹងគឺអាចកើតឡើងគ្រប់ួយបន្តែចាប់ពី35តទៅវាច្រើនតែចឹងណាបាទនេះជំងឺរូកគេនេះបងបងប្អូនមើលអានេះរូលីអាហ្នឹងគេទេដែលគេថតគេឆ្លោះហ្នឹងណាបាទរលាកក៏ហោមនៅអាស្បែកហ្នឹងអាជាងហ្នឹងបាទហើយអាហ្នឹងវាច្រើនចាំងអីនៅបកកចុះវាទបៀតជាប់ណែហើយវាអាចតេកតងតើមកពីផ្លោកណូមកទៀត បាទពីផ្លោកនោមមកដោយសារមនុស្សមានបាក់តេរីចូលមកអញ្ចឹងវាអាចរលាកមកពីខាងក្រៅនៅពីផ្លោកនោមមកហើយអាចចូលឆ្លងតាមរឿងផ្លូវភេទផ្លឹកអីទៀតដល់ហ្នឹងក៏អញ្ចឹងដែរអញ្ចឹងបណ្ឌិតអង្គតារលាកក្រពេញប្រូស្តាតនេះវាមិនកតាច្រើនដែរមិនតែមកកតាទេបាទនេះរូបភាពតកតងរលាកហើយនេះរូបភាពប៉ាត់បាទរូបភាពហ្នឹងក៏ហោមកគេទេហើយនឹងផ្សាណាហើយមានហូរឈាមអាហ្នឹងពេលខ្លះហូរឈាមវាដាច់ណា ដល់ពេលរលាកទៅដាច់តខ្សែឈាមតូចតូចទៅជាប់ជាងក៏ពេញប្រូស្តាតហ្នឹងណាអញ្ចឹងវាដាច់ទៅហូរឈាមពេលដែលយើងប្រឹងនោមមកណានោមមកឈឺកហើយអូអានេះបានដែរហ្នឹងបើសិនរលាកធ្ងន់ធ្ងរយ៉ាប់ដែរហ្នឹងណាជាពិសេសអត់នោមអត់ធ្វើអីហ្នឹងឯងដល់ពេលប្រឹងនោមរលាកណាហើយជាពិសេសតាក់តងនឹងការរួមភេទអីឈឺហើយហ្នឹងឈឺហើយអត់ងាយជាទេហ៎យ៉ាងនេះណាអញ្ចឹងបានថាវាប៉ះពាល់ដែរណាប៉ះពាល់ផ្នែកសុខភាពជីវិតផ្លូវភេទហ្នឹងក៏ប៉ះពាល់ដែរ បាទមិនក៏ដែរគឺប៉ះពាល់ដល់បងបាទបាទអញ្ចឹងបងប្អូនបងៗអាចយល់បានណាតែកតងរលាកក្រពេញប្រូស្តាតហ្នឹងគឺថាតែងតែកើតមានហ្នឹងជំងឺរបស់បារោះបាទជំងឺរបស់បារោះណាអ្នកខ្លះគេរីកដែរបើអត់រលាកទេដោយសារវាអត់មានប៉ាតេរីចូលទៅអ្នកខ្លះជួនកាលអត់រីកតែតែករលាកអាហ្នឹងក៏អញ្ចឹងដែរបាទអញ្ចឹងយើងដឹងណាមូលហេតុបង្កណាដល់ការរលាកក្រពេញប្រូស្តាតណាសួរថាម៉េចបានរលាកណា យើងស្ដាប់រលាកក្រពេញប្រូស្តាតអាចកើតឡើងដោយសារតែប៉ាតេរីចេញពីផ្លោកនោមឃើញទេប៉ាតេរីចេញពីផ្លោកនោមបង្កការរលាកមាននេះថាម៉េចមាននេះថាជនកាល់វិមានចេះវាមានប៉ាតេរីនៅក្នុងទឹកនោមណាប៉ាតេរីនៅក្នុងទឹកនោមណាដូច្នេះអាប៉ាតេរីដែលបង្កការរលាកក្រពេញប្រូស្តាតហ្នឹងក៏វាបង្កការ អាជាស្រ័យបាក់តេរីបង្កការរលាកផ្លោកនោមហ្នឹងក៏វាបង្កការរលាកដល់កពិនប្រូស្តាតដែរឃើញទេវាអាស្រ័យទៅលើការជ្រៀតចូលណាអាស្រ័យទៅលើការជ្រៀតចូលនៃបាក់តេរីពីផ្លោកនោមមកកាន់កពិនប្រូស្តាតវាអាស្រ័យទៅលើអញ្ចឹងអញ្ចឹងអាហ្នឹងក៏បង្កការរលាកដូចគ្នាអញ្ចឹងណាអាហ្នឹងអ្នករលាកផ្លោកនោមក៏ប្រឈមដែរណាជាពិសេសបរោះបាទបរោះហ្នឹងតើមានរលាកផ្លោកនោមវាចូលមកកពិនប្រូស្តាតដេញតគ្នាជុំការរលាកទាំងពីរអាផ្លោកនោមក៏រលាកអាកពិនប្រូស្ត បាទនឹងឈឺឈឺអាយទ្វេដងចូលពីរកាលយ៉ាងហើយវាមិនឈឺហ្មងឃើញទេឬក៏អាចមានការរលាកដោយសារតែពពោះមេរោគឆ្លងតាមដៃគូរំเพធបាទអាហ្នឹងមួយទៀតវាអាចនឹងមានពពោះមេរោគឬក៏បាក់តេរីដែលត្រូវឆ្លងតាមរយៈដៃគូរំเพធមានន័យថាដៃគូផ្នែកស្ត្រីហ្នឹងគាត់មានជំងឺបាទគាត់មានជំងឺហ្នឹងអញ្ចឹងខាងបរិសុទ្ធនេះក៏អាចឆ្លងពីណាពីពីស្ត្រីហ្នឹងមកវិញ ណែហើយអាប៉ាតេរីហ្នឹងវាអាចជ្រៀតចូលណែតាមពងហួរនោមហ្នឹងណែចូលទៅដល់ខាងក្នុងបង្កការលាកណែបង្កការលាកនៅពេលដែលយើងរួមភេទដោយមិនមិនការពារដូចជាពាក់ស្រោអនាម័យអីជាដើមអញ្ចឹងណាបាទអញ្ចឹងអាចមានប៉ាតេរីហ្នឹងឆ្លងចូលបាទឆ្លងចូលទៅដល់ហ្នឹងបាទឆ្លងចូលតាមពងហួរពងហួរនោមពងហួរបច្ចេកតកាមហ្នឹង អ៊ីចឹងវាជ្រៀតចូលទៅដល់កប៉េងប្រូស្តាតបកកោកាតលិកហ្នឹងអាចមកពីអានឹងទៀតក៏មានដែរណាហើយច្រើនបើអញ្ចឹងវិញជ្រូលចូលទៅជាជំងឺគេហៅជំងឺកាមរោគបាទហើយកាលណាវារលាកខ្លាំងទៅវាបកអោយងប់អាកោសិកានៅអ៊ីចឹងហ្នឹងអាកោសិកាហ្នឹងរលួយទៅជាទឹកបាយណាដូចខ្ញុំយើងហៅទៅប្រមេះអីចឹងចាំដើមអឺវាមានច្រើនរឿងណាមិនមែនតែប្រមេះហ្នឹងមានច្រើនរឿងមានតាំងវិស្វាយមានតាំងពីមេះប៉ណ្ណឹងពួកហ្នឹងមិនរោគខុសៗគ្នា ເມໂຣກខុសគ្នាໃຫ້ຖ្នាំតែម្សុលໄວມັນງប់ឯងដាក់ຖ្នាំត្រូវបើវៃងប់ឃើញទេហើយវាមានពពុះເເມໂຣກພາລະສັດទៀតເວລາຊງວល់វាໝែនຈະ बॅटरी ແລະវាຈະພາລະສັດນະໄດ້ឆ្លອງໂຈລទៅນັ້ນກໍມີដែរហើយອັນນັ້ນປະກອບກາສັດຍັງໄດ້ໂຕຄືສັດປະກອບກາរលាកໂດຍគ្នាອັນນີ້ຈັ່ງរលាកຈ라운ຍ່າງນະរលាកນີ້ຈ라운ຍ່າງເວລາອາດມາປີໂດຍខ្ញុំនិយាយຈັ່ງຖ້າມາປີ बॅटरी ໄດ້ຊີດຈ െയി ງປີປ្លោកໂນມອັນນັ້ນທີ1ທີ2ເວລາອາດບັງກໍ ណែដោយសារតែពពកមេរុកវាយពីខាងក្រៅទៅវិញអានឹងច្រើនតែឆ្លងតាមការរួមភេទហ្នឹងណែមេរុកជាពិសេសតែកតក្នុងការមេរុកវាវាអាចជាប៉ាតរីវាអាចជាប៉ារ៉ាសិតណែវាអញ្ចឹងអញ្ចឹងទៅតាមដានមើលឲ្យបានជ្រាបឲ្យបានស្គាល់ចម្រៅអញ្ចឹងណាហើយមួយទៀតអឺពេលខ្លះការរលាកហ្នឹងមិនមែនមិនមានប៉ាតរីមិនមានមេរុកអីទេប៉ុន្តែជាការរលាកដោយសារតែកបោមកជាប់ច្រើន ណ៎ក្បោវវាជាប់អញ្ចាំងនឹងច្រើនពេកឬក៏មានគ្រោះណ៎វាអាចមានអញ្ចឹងដែរណ៎វាអាចមានអញ្ចឹងដែរណ៎អឺវាអាចមានក្បោវជាប់ច្រើនមានគ្រោះជាប់ច្រើនពេកអញ្ចឹងអាគ្រោះហើយក្បោវហ្នឹងអឺដល់យូរទៅស្នឹមហើយដល់ពេលវាដាច់មកអញ្ចឹងទៅវាអាចធ្វើឲ្យមានការរលាកក្រពេញប្រូស្តាតដល់ក្ពិញប្រូស្តាតហ្នឹងណ៎អាហ្នឹងក៏អាចមានរឿងនឹងកើតឡើងទៀតអញ្ចឹងការរលាកក្រពេញប្រូស្តាតនេះវាមានសន្ទាន3 ណេះសន្តានវាតេតតមកពីផ្លោកនោមដោយសារមានប៉ាតរីចេញពីផ្លោកនោមមកមកជាប់នឹងកលែងក្ពិញប្រូស្តាតដល់កបកកការរលាកហើយអាចមានសន្តានអឺតេតតទៅនឹងពពោះមេរោគដែលចូលពីខាងក្រៅទៅវិញតាមរយៈដៃគូរួមភេទហ្នឹងក៏មានឬក៏រលាកដោយសារតែមានក្បោមានគ្រោះណែនៅនៅនៅកលែងហ្នឹងណែច្រើននៃដល់វាដាច់មកម្ដងម្ដងបកកការរលាកគេទេបាទអញ្ចឹងវាមានអញ្ចឹងជាតិពុលជាតិក្បោហ្នឹងអញ្ចឹងរលាកក្ពិញប្រូស្តាតហ្នឹងគឺថា we we មាន3សន្តានណាមាន3សន្តានហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនរលាកតាក់តងទៅនឹងក្មេងៗបើភៀកច្រើនឹងជួនកាលយើងបណ្ឌិតមើលដែរតាក់តងរឿងដៃគូររំពេទអីចឹងទៅវាមានយ៉ាងម៉េចហើយហ្នឹងព្យាបាលតោះព្យាបាលទាំងពីរអ្នកទៀតណាអាអារូបហ្នឹងបើអញ្ចឹងកុំថាព្យាបាលតាម្នាក់តែផ្នែកបរោះហើយស្ត្រីអត់បានព្យាបាលអាចថ្ងៃក្រោយរំពេទមកទីទៀតណាហើយជំងឺហ្នឹងជួនកាលជាអដាច់ទៀតក៏មានដែរណាវាមានច្រើនរឿងណា បាទអញ្ចឹងឥឡូវគឺខ្ញុំមិនបានធ្វើការពន្យល់តកតងនឹងការរលាកកប៉េងប្រូស្តាតឧបមានសំឋានបែបហ្នឹងណាហើយយើងអាចនឹងធ្វើរូបវិនិច្ឆ័យតាមវិធីផ្សេងផ្សេងទៅតាមរូបសញ្ញាណាបើមិនក្នុងករណីរលាកបែបម្ចេះអានេះខ្ញុំលើកឧទាហរណ៍ណាបើមិនក្នុងករណីរលាកបែបបែបមេរូវាយពី ng ក្រៅទៅដោយជាពពួកប៉ារ៉ាសិតឬក៏ពពួកប៉ាតេរីដែលជាមេរូកាមរោគហ្នឹងវាច្រើនបកការលាក ហើយពេលដែលរលាកហ្នឹងឈឺដូចគ្នាអញ្ចឹងអត់អត់ខុសគ្នាទេឈឺដូចគ្នាអ៊ីដូចគ្នាអញ្ចឹងប៉ុន្តែវាមានចេញទឹកបាយមកបាទវាមានហូរទឹកបាយមកដោយសារមេរោគហ្នឹងវាទៅបំផ្លាញឲ្យកោសិកាជីចាំងហ្នឹងវាងាប់បាទកោសិកានៅជាប់ជីចាំងក៏ពេញប្រូស្តាតហ្នឹងណាបាទឬក៏ពងហួរនោមហ្នឹងណាវាងាប់ហើយតែកាលហ្នឹងវាងាប់ទៅអឺកោសិកាវាទៅហូរហើយវាមានពណ៌ទៀត ណ៎ទៅតាមប្រភេទមេរុបាទារីដែលបង្កបញ្ហាណាអានឹងរឿងច្រើនដែលទៅវិគ្រោះជាបលណារឿងច្រើនត្រូវប្រគល់វិបលហើយបើក្នុងករណីវាចាំបាច់ទៅទៀតដោះស្រាយជាចិញត្រូវបណិតយកទឹកបាយទៅមើលឬក៏យកទឹកនោមទៅមើលណាដើម្បីវិភាករពពួកសัตว์ដែលបង្កណាគេហៅថាមេរុបហ្នឹងណាហើយដើម្បីវាយថ្នាំឲ្យត្រូវអាហ្នឹងអាហ្នឹងតាមអ្វីបើសិនក្នុងករណីវាចាំបាច់ត្រូវធ្វើដល់ថ្នាក់ហ្នឹងណា បាទហើយបើសិនរលាកក្រពេញប្រូស្តាតធម្មតាវាមិនបកទេបើសិនរលាកក្រពេញប្រូស្តាតធម្មតាវាមិនបកឲ្យមានហូរទឹកបាយអញ្ចឹងឯងវាជ្រើនរលាកដោយថាបច្ចុប្បន្នកាលវាមានប៉ាតរីឆ្លងចេញពីផ្លោកនោះមកវាមិនបកឲ្យមានការការការហូរទឹកបាយឬក៏ទឹកសនឹងមកទេណាអានឹងក្នុងករណីដែលរលាកក្រពេញប្រូស្តាតធម្មតាបាទអឺ អឺរលាកដោយដោយកបោកកអឺគ្រោះច្រើនក៏វាមិនបង្កដែរមិនបង្កឲ្យមានសញ្ញាដូចជាហូរទឹកបាយមកអញ្ចឹងទេណាដូចហូរខ្ទុះអញ្ចឹងហ្នឹងណាបាទតាមពិតវាប៉ាថ្មនេះវាទៅបំផ្លាញកោសិកាហ្នឹងណាវាធ្វើឲ្យងាប់កោសិកាហ្នឹងឯងបាទអញ្ចឹងហ្នឹងចង់បជាជូនបងបងប្អូនបានជ្រាបអញ្ចឹងណាហើយអឺយើងមើលថាក្នុងនេះក៏ពេញប្រូស្តាតដែរនេះនេះក៏ពេញប្រូស្តាតយើងមើលរូបដល់ហ្នឹងណាគេណា ចឹងទឹកនោមទឹកនោមវានៅក្នុងប្លោកនោមវាទៅហូរចេញមកតាមក្រពេញប្រូស្តាតហ្នឹងហ่ะគេណែហើយជួនកាលវាមានមេរោគក្នុងអាទឹកនោមហ្នឹងណាមានប៉ាតរីនៅក្នុងហ្នឹងណែចឹងអាប៉ាតរីហ្នឹងវាជ្រៀតមកជាប់នឹងក្រពេញប្រូស្តាតបង្កការលាកបដោយណែអញ្ចឹងជួនកាលដូចខ្ញុំនិយាយអញ្ចឹងរលាកប្លោកនោមផងរលាកក្រពេញប្រូស្តាតផងវាឌុបហ៎បាទបាទបាទវាអានឹងដាប់ប៊លរលាកដាប់ប៊លអ៊ីនហ្វ েক សិនណាវាសាងលើតាដាប់ប៊លអ៊ីនហ្វ েক សិន ជ yeah, <laughs> ាអ <Sutra> ាដ <successfully> <hhhh> ាប <vanilla> 10 ouais son... ់ប៊លរលាកបាទបាទអឺបាទរលាកនឹងចឹងនៅជួនកាលមានកំបោមានអីចឹងអានឹងពយលហើយរោគសញ្ញាកើតជំងឺរលាកក្រពេញប្រូស្តាតណាអានឹងគឺជំរុញឲ្យណូមញឹកបើនិយាយវារោគសញ្ញាហ្នឹងมันសូវខុសគ្នាជាមួយនឹងប្លោកណូមហ្មេมันសូវខុសគ្នាអាអារលាកដោយមេរោគអឺបាក់តេរីចេញពីប្លោកណូមហ្នឹងច្រើនដល់ចឹងច្រើនឲ្យណូមញឹក បាទបើបើសិនរលាកតេតុងនឹងប៉ាតេរីពីកណ្ដាលអានឹងអត់នោមយកទេបន្តវិសញ្ញាវាឲ្យចេញទឹកបាយទឹកអីហូហែហូទឹកបាយហ្នឹងទៅឬក៏ហូយើងហៅថាទឹកបាយជាប្រសាក្មេងយើងព្រោះអានឹងវាខាប់ខាប់អញ្ចឹងណាបាទខាប់ឲ្យមានពណ៌ទៀតជង្ការវាមានពណ៌លឿងជង្ការមានពណ៌បៃតងពណ៌ខៀវអីណាអាពណ៌ខៀវណាជាសៃអញ្ចឹងបើរលាកក្កពេញប្រូស្តាត ភាកច្រើនដែលតាក់តងនឹងផ្លោកនោមមានប៉ាតេរីក្នុងផ្លោកនោមនឹងច្រើនឲ្យនោមយកហ្នឹងណាច្រើនអ៊ីចឹងណាបាទព្រោះអាហ្នឹងវាកត្រាក់រលាកទៅធ្វើឲ្យអាផ្លោកនោមកត្រាក់អាណាបាទអូក្តៅឧកហាយពេលនោមបាទវាក្តៅកហាយហើយហ្នឹងព្រោះវាត្រូវឆ្លងកាត់ដែលរលាកទៅទឹកនោមវាបាញ់មកវាកាត់អាហ្នឹងអ៊ីចឹងវាប៉ះសម្ពីតហ្នឹងវាក្តៅវាកហាយហើយជាទូទៅអាហ្នឹងគេចមិនផុតទេ ណ៎ច្រើនអញ្ចឹងអញ្ចឹងហើយបានយើងត្រូវយល់ពកព័ន្ធនឹងបញ្ហាហ្នឹងណាពិបាកនោមនោមតឹងហូរទឹកនោមមិនស្មើបាទសញ្ញាវាណាហូរទឹកនោមមិនស្មើទេហើយនោមហ្នឹងតឹងនោមត្មមចេញហ្នឹងគឺថាយូរហើយឈឺទៀតអាហ្នឹងមិនបានទេបាទពិបាកនោមនោមតឹងណាហូរទឹកនោមមិនស្មើណាទឹកនោមម្ដងខ្លាំងអញ្ចឹងបាញ់ចូលវាវារលាកអញ្ចឹងវាហើមសាច់អញ្ចឹងហើយការបាញ់ទឹកនោមចេញមកវាមានខ្លាំងឆ្វាយត្រង់អញ្ចឹង ជាឆ្វាអញ្ចឹងរអាលអូលតិចយកបាញ់ចេញខ្លាំងតិចទៅតិចទៅធ្លាក់មកវិញអញ្ចឹងទៅបាទដូចថាទឹកនោមវារអាលអូលអអាលអូលអានេះចង់យល់អញ្ចឹងណាបាទនោមទៅជង្ការមានឈាមទៀតបើមិនវាករណីរលាកខ្លាំងគឺមានឈាមបាទមានឈាមវាដាច់ហ៎យើងប្រឹងនោមទៅដាច់ដោយសារកម្រិតរលាកហ្នឹងវាខ្លាំងផងហើយដល់អញ្ចឹងដាច់អាចទៅសៃឈាមតូចឆ្មាឆ្មានៅទៅសៃឈាមនៅក៏ពេញប្រូស្តាតហូរឈាមមកបន្តិចបន្តិចអញ្ចឹងទៅនោមមកហ្នឹងណាដូចក្នុងរូបអញ្ចឹងណា ហើយនោមឈាមហ្នឹងបាទហ្នឹងមកពីរលាកហ្នឹងចឹងហើយវាសើមានហៃតរបស់វាហើយអ្នកខ្លះអឺតាមដែលព័ត៌មានមកអ្នកខ្លះថាហោមឃើញឯងប៉ុន្តែមិនដឹងតើមូលហេតុអីប៉ុន្តែຖືទុកຖືទុកវាមានមូលហេតុដែរវាមិនមែនអត់មូលហេតុទេណាអឺអ្នកខ្លះថាតើនេះហោមឃើញតើនោះរមិនឃើញដល់មូលហេតុណាមូលហេតុវាមានប៉ុន្តែមកវាយើងរមិនឃើញ ណាស់ដល់ចឹងណាដូចនោមឈឺនោមតឹងអីហ្នឹងវាសែរឿងរឿងបោះក្កពេញប្រូស្តាតហ្នឹងបាទហើយមួយទៀតគឺរួមភេទឈឺចាប់ហើយកាន់តែឈឺណាមានន័យថាអឺពេលដែលរួមភេទហ្នឹងពេលដែលឡាទឹកកាមវាបាញ់ចេញមកហ្នឹងវាត្រូវឈឺហ่ะវាត្រូវឈឺហ่ะណាអាក្កពេញប្រូស្តាតហ្នឹងក៏ឈឺហើយបើមិនមានជំងឺផ្នែកខាងកាមរោគវាជ្រៀតទៅដល់រលាកក្កពេញប្រូស្តាតហ្នឹងក៏ឈឺដូចគ្នានឹងឯងឯង ណែអត់ខុសគ្នានេះរੂកសញ្ញាហ្នឹងបើនិយាយទៅគឺថាមិនខុសគ្នានេះបាទហើយជំងឺនេះបើយើងនិយាយថារួមភេទហ្នឹងគឺថាមិនងាយជាទេបើស្អັນយើងនៅទៅប្រព្រឹត្តណែត្រូវកាដៃគូរួមភេទហ្នឹងគឺថានៅនៅអញ្ចឹងពលិយកលែងហ្នឹងហើយកលែងហ្នឹងវាជាគុលបាទជាគុលអឺលឹងរបស់មនុស្សប្រុសហ្នឹងហើយអញ្ចឹងវាត្រូវធ្វើកាហើយកាលណាយើងប្រព្រឹត្តនៅការរួមភេទវាអត់ងាយជា ណ៎អញ្ច <laughs> ឹងប was... <laughs> ើចង់ជាឆាប់តផ្អាកសិនអានឹងដាច់ប្រព័ន្ធមួយករយៈសិនទៅបើហើយយើងអត់ចង់ដាច់ហើយឆ្ងល់ជុំកាលអញ្ចែយើងយើងត្រូវដឹងដែរហ្នឹងអានឹងការព្យាបាលក៏ត្រូវដឹងដែរហើយជាពិសេសត្រូវឲ្យបរិមានមកកាន់អ្នកព្យាបាលនឹងផងដែរណាកុំចេះលាក់លៀមជុំកាលឆ្ងល់ថាដាក់ធ្នាំអីកុំត្រូវដាក់ធ្នាំអីកុំជាបានត្រូវមធុមកអន់អញ្ចឹងណាហើយប៉ះទៅតាមតាមពិតតែដៃគូហ្នឹងគាត់ គាត់រួមភេទនៅពេលនៅកប៉ុងឈឺហ្នឹងពេលនៅកប៉ុងជាបាល់ហ្នឹងហ្នឹងអាហ្នឹងក៏ជាបញ្ហាដែរត្រូវប្រាប់ផងហើយបើសិនអញ្ចឹងមេជីព្យាបាលគ្រូណាស់ក៏វាមិនជាដែរព្រោះអាហ្នឹងយើងដឹងហើយវានៅអង្គុលអញ្ចឹងអាកប៉េងប្រូស្តាតវានៅអង្គុលទៀតណាវានៅក្រោមហ្នឹងហ៎ឃើញទេហើយដល់ពេលដែលមនុស្សប្រុសយើងត្រូវការរួមភេទតែប្រដាក់ភេទវារឹងហ៎បើមិនរឹងរួមភេទមិនកើតឃើញទេអញ្ចឹងដល់ពេលហ្នឹងវាត្រូវប្រឹងអញ្ចឹងវាប៉ះពណ៌អាកប៉េងប្រូស្តាតតែជាពិសេសនៅពេលដែលបាញ់ទឹកកាមចេញមកប៉ អ៎អូចេះតែចេះឡົດនេះមានយ៉ាងដែរភ្លើងវាឲ្យទៅចាំមើលចុះបាទបាទបាទអញ្ចឹងអានេះអានេះក៏ជួយប្រាប់ផងណា បាទបញ្ញុលអោផ្អាក់សិនទៅបើចង់ជាព្យាបាលពួកខ្ញុំជួបអតិថិជនច្រើនដែលឆ្ងល់ថាព្យាបាលមិនជាមិនជាមូលហេតុនេះបានយ៉ាងចឹងដល់តែសួរនាំចុះឡើងចុះឡើងគាត់គាត់ប្រព្រឹត្តនៅអាបញ្ហារំเพេតហ្នឹងហើយដល់អញ្ចឹងទៅអត់ងាយជាទេដល់ពេលឲ្យផ្អាក់សិនហើយយើងមិនដឹងស្មានគាត់យល់ណាដល់ផ្អាក់សិនទៅជាបដោយណែអាហ្នឹងមានអញ្ចឹងអាហ្នឹងខ្ញុំមានប័ណ្ណលិខិតរួចស្រេចណាអញ្ចឹងបាត់ផ្ដាំផ្ញើផងជំងឺអស់ហ្នឹងទាំងទាំងបរោះក៏ដោយតែស្រីក៏ដោយគឺថាតម រលាកផ្លោកនោមក៏ត្រូវតមកអាផ្នែករំពេទហ្នឹងទាំងបារោះកដោចស្ត្រីកដោចណាបាទហើយជំងឺតេតតងទៅហ្នឹងអាអឺកាមរោគក៏ត្រូវតមិនសិនដែរដូចគ្នាអញ្ចឹងណាបើមិនតមិនងាយជាទេណាអាហ្នឹងចង់ពយលអញ្ចឹងណាអញ្ចឹងបងប្អូនគ្នាហ្នឹងត្រូវតមិនសិនបាទឥឡូវយើងនិយាយពីការព្យាបាលណាអត់មាននិយាយយូរទេអាតេតតងទៅហ្នឹងរលាកពេញបូស្តាព្រោះហ្នឹងអឺជំងឺនេះវាគ្មានអីដែលត្រូវអត្ថាធិប្បាយច្រើនទេ ណែអឺរបៀបជាបាលក៏ពេញប្រូស្តាតរលាកនេះតើត្រូវជាបាលរបៀបម៉េចដើម្បីឲ្យជាហ្មងដើម្បីជាបាលឲ្យជាហ្នឹងគឺអឺវិធីសះទៅប្រើអាហារបំពន់មានមនុស្សជាច្រើននិយាយទៅអោនត្អែថាខ្ញុំប្រើថ្នាំយូរហើយអត់ជាប្រើថ្នាំយូរហើយជាត្រឹមដឹងចេះអានឹងបញ្យល់កន្លែងនឹងលម្អិតតិចកតាជាពីជំងឺរលាកកតាជាពីជំងឺរលាកនេះបានន័យថាជាត្រូវការកម្លាំងផ្សះខ្លាំង កម្លាំងផ្សាស់វាមានពីរប្រភេទវាមានកម្លាំងផ្សាស់ពីធ្នំហើយនិងកម្លាំងផ្សាស់ពីរាងកាយណាកម្លាំងផ្សាស់ពីធ្នំមានន័យថាធ្នំនោះប្រកាយហើយព្រោះធ្នំធម្មតាគេធ្វើមកឲ្យត្រូវដាក់ដាក់ឲ្យត្រូវហើយធ្នំផ្សាស់តាមអីហ្នឹងណាប៉ុន្តែដើម្បីឲ្យជាបានតើយើងត្រូវមានកម្លាំងផ្សាស់ពីរាងកាយទៀតណាកម្លាំងផ្សាស់ពីរាងកាយហ្នឹងគឺជាកត្តាសំខាន់ណាស់វាស៊ីចំណែករហូតទៅដល់សឹងតែ សន្តិតា70 80%ទៅហើយហើយដល់ពេលអត់ជានោះមកវាបាត់អានឹងមកបាត់អាកម្លាំងផ្សាស់ពីធម៌មជានេះរបស់រាងកាយហ្នឹងហើយយើងជាជាស្វែងរកកម្លាំងផ្សាស់ពីអសតប៉ុន្តែអាកម្លាំងផ្សាស់ពីរាងកាយយើងអត់បានធ្វើផងហ្នឹងដល់អញ្ចឹងវាមិនជាជំងឺរលាកទូទៅណាហេតុដូចនេះហើយដល់យើងត្រូវប្រើอาหารបំពន់ហ្នឹងមានន័យថាបំនាំរបស់យើងត្រូវតែណែធ្វើយ៉ាងណាជួយកម្លាំងផ្សាស់របស់រាងកាយឲ្យខ្លាំងបានទៅរួចបើសិនយើងអត់ ទោះឲ្យកំឡងផ្សះរបស់រាងកាយខ្លាំងទេទៅម្រួយទេអញ្ចឹងហើយបានតែបងបងបងអូនត្អូនតែឯងពីរឿងការជាសះណាឡើងវិញហ្នឹងវាអត់ជាលេបថ្នាំយូរហើយមិនជាបានបើបាត់បង់មកខាងបាត់ហើយហ្នឹងហើយមកខាងមកខាងទទួលខុសត្រូវធំផងគឺផ្សះកំឡងផ្សះពីធម្មជាតិណាដែលយើងហៅថា the natural healing of the body the natural healing of the body យើងបាត់អាហ្នឹងបាត់អាកំឡងផ្សះរបស់ធម្មជាតិហ្នឹងអា ហើយយើងបានកំឡុងពីកំឡុងផ្សះពីអសុនដល់រាងកាយនឹងវត្តប៉ាកែអញ្ចឹងធ្វើមកជាកើតມັນជាទេມັນជាទេដូច្នេះអ្វីដែលខ្ញុំចង់លើកឡើងហ្នឹងគឺចង់បញ្យលជូនបងបងបងប្អូនវត្តយលអញ្ចឹងឲ្យយលថាហេតុអីបានយើងត្រូវប្រើអាហារបំពន់អាហារបំពន់ហ្នឹងគឺប្រើដើម្បីជួយកម្លាំងផ្សះបណ្ដេគាត់ថាអានឹងបញ្យលជារួមបណ្ដេក្នុងការជំងឺមួយមួយត្រូវមានផលិតផលគ្រប់ក្នុងការប្រើដែរ ត្រូវមានផលិតផលគ្រប់ក្នុងការប្រើដែរមិនមែនថាយើងមានផលិតផលតែតែម្មុខពីមុខនេះដោះស្រាយចេញទេណាព្រោះអានឹងវាមានរឿងច្រើនតទៀតតែខ្ញុំបញ្យល់ជារួមអញ្ចឹងអញ្ចឹងហើយបានថាទីមួយត្រូវប្រើអាហារបំពន់ហើយសួរប្រើអាហារបំពន់ដើម្បីអីដើម្បីជួយកម្លាំងផ្សាស់ហ្នឹងដែរណាប៉ណ្ណឹងគាត់នឹងបាញ់ចែកទៅទៀតបាញ់ចែកនេះយ៉ាងណាយ៉ាងណាហ្នឹងគឺតាមអាហារបំពន់ហ្នឹងទៀតបាទហើយទីពីរទៅប្រើថ្នាំណាទៅប្រើថ្នាំថ្នាំហ្នឹងគឺខ្ញុំបាននឹងធ្វើការផ្សំទៅឲ្យតាមហ្នឹង ណ៎អឺມັນអីទេអានឹងគឺរៀបចំកម្រមុនរៀបចំមកកំភ ্লে បាទអញ្ចឹងឥឡូវនេះគឺឃើញថានេះជាជំងឺដែលតកតងទៅនឹងលាកកំភែងប្រូស្តាតនេះអវ័យដែលយើងត្រូវប្រើណែផលិតផលដូចជាការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលបងនងរបស់យើងសម្អាតចេញពីព្រោះការសម្អាតចេញនេះមួយវាជារឿងល្អដើម្បីកុំឲ្យមានកំបោរកកនៅក្នុងហ្នឹងតទៅទៀតហើយម្យ៉ាង ណ៎ដើម្បីឲ្យរាងកាយទៅអាល់កាឡាញហើយមួយយ៉ាងទៀតសំអាតតាំងពីតម្រងនោមរហូតទៅដល់ទៅយកពងហូទឹកនោមចេញពីតម្រងនោមមកកាន់ផ្លោកនោមសំអាតតាំងពីផ្លោកនោមរហូតទៅដល់ត្រូវទឹកនោមចេញមកក្រៅតាំងពីកប៉េងប្រូស្តាតជាដើមល่ะឃើញទេយើងប្រើអាទឹកក្លរ៉ូហ្វីលហ្នឹងគេចាំបាច់តែមកយើងប្រើអញ្ចឹងមិនបានហើយមួយយ៉ាងអាទឹកក្លរ៉ូហ្វីលហ្នឹងក៏វាមានកម្លាំងផ្សះដែរឃើញទេ ហើយវាជួយឲ្យរាងកាយទៅអាល់កាឡាញដូចនេះក al ណារាងកាយទៅអាល់កាឡាញមេរោគមិនចូលនៅក្នុងប้านទេពីព្រោះមេរោគជាច្រើនវាច្រើនស្ថិតនៅក្នុងស្ថានភាពឬក៏បរិឋានណាដែលជាអាស៊ីតណែវាច្រើនអញ្ចឹងណាវាច្រើនស្ថិតនៅក្នុងបរិសាស្ត្របរិឋានដែលជាអាស៊ីតដូចនេះអានេះវាជាអាល់កាឡាញដែលយើងចាំអាចត្រូវប្រើគឺអញ្ចឹងណែហ្នឹងមិនបានយើងត្រូវប្រើប្រាស់ Spirogyra namaka សំបីតក្នុង Spirogyra namaka នេះក៏មានអាក្លរ៉ូហ្វីលដែរបាទព្រោះវាជាសារធាតុពណ៌បៃតង ដែលយើងប្រើផលិតផលនេះដើម្បីឲ្យរាងកាយទាំងមូលវាដើរឡើងវិញផងបំពួនរាងកាយឲ្យមានកម្លាំងឲ្យមានសកម្មភាពឡើងវិញជាពិសេសកោសិកាឲ្យប្រព្រឹត្តទៅប្រកបដីណាឲ្យមានធម្មបុលឡើងវិញយើងប្រើដល់គេណាអ្នកអស់កម្លាំងហើយជាពិសេសអាឈឺកប៉ិញប្រូស្តាតអាឈឺរលាកផ្លោកនោមអីអាហ្នឹងមនុស្សអស់កម្លាំងញ័រខ្លះញ័រហ្មងបាទអ្នកខ្លះអសះអាស្រ័យអ្នកខ្លះញ័រតើត្រូវអញ្ចឹងព្រោះអាហ្នឹងសញ្ញារបស់វាសញ្ញារបស់អារលាកកប៉ិញប្រូស្តាតហ្នឹងឬក៏រលាកផ្លោកនោមហ្នឹង បាទអញ្ចឹងអកយើងប្រើប្រាស់អុកស៊ីហ្សែនណែអានឹងចោលដល់បានណែប្រើប្រាស់អុកស៊ីហ្សែនហ្នឹងគឺយ៉ាងម៉េចការប្រើប្រាស់ដំណក់ទឹកអុកស៊ីហ្សែននេះបំងងរបស់យើងក៏វាមានបំងងក្នុងការផ្សះដែរឃើញទេបាទហើយម្យ៉ាងទៀតម្យ៉ាងទៀតអុកស៊ីហ្សែនហ្នឹងយកដឹងឯមេរោគបង្កការរលាកមួយចំនួនធំដូចគេបានលើកឡើងកន្លងមកអញ្ចឹងពពួកមេរោគដែលបង្កការរលាកភ្នាក់ច្រើនពពួកមេរោគហ្នឹងគេហៅថា អឺ anaerobic virus ឬក៏ anaerobic bacteria ពពួកបាក់តេរីដែលមិនត្រូវការអុកស៊ីហ្សែនកើតពពួកហ្នឹងកាលណាវាមានអុកស៊ីហ្សែនអាហ្នឹងវាអាចអាចសកម្មបានទេវាងាប់ណានិយាយចំថាវាងាប់អញ្ចឹងឬវាអសកម្មបាទអញ្ចឹងអឺការប្រើប្រាស់អុកស៊ីហ្សែនរបស់យើងគឺត្រូវអញ្ចឹងសម្រាប់ឯអីដើម្បីធ្វើឲ្យពពួកមេរោគបាក់តេរីហ្នឹងអសកម្មគុំបង្កការរលាកតទៀតណាទេបាទយើងប្រើឲ្យអញ្ចឹងបានបាន យើង <Lust> ត្រ <Machine> <R> ូវ <espaço> ប <normal> ្រ <-érer> ើប្រាស់ពពក់ Easter <ís> C Easter C មានពីរប្រភេទមានប្រភេទតូចនេះហើយប្រភេទធំនេះគាត់ណាបាទយើងប្រើប្រាស់ពពក់ Easter C ហ្នឹងបំនាំរបស់យើងដើម្បីអីដើម្បីប្រឆាំងការរលាកព្រោះ Easter C ហ្នឹងវាជាប្រភពបៃតងរបស់វីតាមីន C គាត់ណាអឺពីព្រោះយើងដឹងហើយសមត្ថភាពសះរបស់រាងកាយវាត្រូវការពឹងទៅលើអាហារបំពេញហើយអាហារបំពេញលើចែកទៅមានដូចជាវីតាមីន C ហ្នឹងគូចាំបាច់អាច អញ្ចឹងបានយើងអត់ចោលទេយើងប្រើហ្នឹងគឺយើងអត់ចោលទេណាបាទយើងប្រើផលិតផលអស់ហ្នឹងជាប់មករួមជាមួយនឹងអោសតបាទអោសតដែលដែលត្រូវចេញតឲ្យតទៀតថែមទៀតហ្នឹងជាឲ្យណាជាឲ្យគ្រាន់តែថាអឺអាចរយៈពេលយូរឬក៏ឆាប់អាស្រ័យទៅលើរាងកាយប៉ណ្ណឹងមិនមិនជាយូរទេវាលើកលែងតែថាមិនមែនជារលាកកប៉េងប្រូស្តាតទេអសរីជួនកាលវាទៅជាជំងឺហូសពីរលាកកប៉េងប្រូស្តាត ណ um ាវាទៅធ្ងន់គោអីអានឹងរឿងផ្សេងទៀតដែលយើងត្រូវដោះស្រាយចឹងណាបាទខ្ញុំចង់និយាយថារលាកក្រពេញប្រូស្តាតរលាកផ្លោកនោមអីដាក់ទៅត្រូវទាំងអស់ហើយម្យ៉ាងការព្យាបាលនេះបើមិនតែយើងបានប្រើនេះតែអត់ជាស្រាយបើមិនយើងបានប្រើអាចដល់កូដំបងຫນួយទៀតអានឹងកាន់ល្អទៀតហើយណាកាន់តែពិសេសទៀតហើយអានឹងនិយាយចំទៅណាបាទយើងអាចប្រើអានឹងថែមទៀតអានឹងកាន់ពិសេសព្រោះអានឹងវាជួយពង្រឹងប្រព័ន្ធការពារបាទនឹងចាំពន្យល់ឲ្យតែសូឡូក៏ចាំបាច់ដែរ តែ solo នេះសម្រាប់ជួយជួយតម្រង់ណោមផងជួយបត់ជើងធំផងណាព្រោះហ្នឹងកុំឲ្យស្ទះយើងប្រើតែ solo បំងយើងអញ្ចឹងម្យ៉ាងតែហ្នឹងវាជួយទៅដល់តម្រង់ណោមដែរឲ្យណោមទៅវធូណោមទៅវិស្រូលណាប៉ណ្ណិទាំងអស់ហ្នឹងវាត្រូវហើយអត់ខុសទេបាទអញ្ចឹងហ្នឹងខ្ញុំចង់បញ្យល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងការប្រើប្រាស់ផលិតផលហ្នឹងគឺវាមិនជួយទៅត្រឹមតែរលាកក្រពេញប្រូស្តាតទេទុបីរលាកផ្លោកណោមក៏ត្រូវរលាក អ uh, so, so, uh, ឺតាក់តុងតើនឹងបញ្ហាកាមរ៉ូក៏ត្រូវណាបាទត្រូវបើកំ pley ហើយវាជួយការពារបតតទៀតទៅពេលក្រោយណោះឧទាហរណ៍ថាឥឡូវអឺតាក់តុងផលិតផលហ្នឹងក៏ការពារដែរសម្រាប់អ្នកដອດឈឺទេតែគាត់ចង់ការពារហើយហើយកុំអោយវាមានការការរលាកជាពិសេសដូចជាមានប៉ាតរីក្នុងប្លុកនោះមួយជាដើមនៅករណីយើងបានប្រើប្រាស់ហើយវាអត់ងាយរលាកបានទេព្រោះប៉ាតរីហ្នឹងអត់អាចធ្វើសកម្មភាពការរលាកទេ មកយ៉ាងបើសិនយើងផឹកនេះដូចទឹក ক্লো រ៉ូហ្វីលជាដើមវាជួយជំរុញចោលនៅប៉ាតរីដែលជាប់នៅក្នុងក្រពេញប្រូស្តាតហ្នឹងហ่ะឬក៏នៅក្នុងផ្លោកនោមហ្នឹងហ่ะបាទកុំអោយវាមានចំនួនច្រើនកុំអោយវាវាវាកើតច្រើនអញ្ចឹងកាលណាប៉ាតរីហ្នឹងនៅក្នុងកម្រិតទីបមួយនៅរៀងការយើងអាចទប់ឈ្នះអត់អាចរលាកបាននេះណាសពថ្ងៃយើងមានហ្នឹងមនុស្សម្នាក់ម្នាក់មិនអត់ទេរឿងប៉ាតរីនៅក្នុងខ្លួននេះមិនអត់ទេម្នាក់ម្នាក់នៅក្នុងផ្លោកនោមអីជាដើមឡាក់នេះអត់អត់ទេសើមានទាំងអស់ ប៉ុន្តែដោយសារប្រព័ន្ធការពីយើងខ្លាំងអញ្ចឹងវាអត់អាចបង្កការលាកបានតែបើសិនថ្ងៃណាមួយប្រព័ន្ធការពីធ្លាក់ចុះក្រឹបវាចាប់ដើមបង្កការលាកវាអាស្រ័យទៅលើកតាយើងរសនៅណាកតាយើងរសនៅបើកតារសនៅណាដោយសម្បូរបែបតដោយសារជាតិអាល់កាឡាញណាដោយជការប្រើប្រាស់ពួកផលិតផលហាបំពតទេអញ្ចឹងអានឹងយើងអត់ងាយកើតទេជំងឺរលាកហ្នឹងតែបើកតារសនៅដែលខ្វះណាហើយជាពិសេសរាងកាយទៅជាអាស៊ីតផង អាមេរិកប៉ាក់តេរីដែលនៅក្នុងខ្លួនស្រាប់ហ្នឹងវាចាប់ដើមគុណឡើងហើយចាប់ដើមកើនឡើងចំនួនច្រើនហើយទីបំផុតបង្កកាលៈទេសៈនៅកន្លែងណាមួយជាពិសេសដោយនៅផ្លោកនោមវាចាប់ដើមហើយវាអាចជ្រៀតមកកាន់កពិនប្រូស្តាតដូចបានលើកឡើងអញ្ចឹងបាទអញ្ចឹងនេះជាអ្វីដែលខ្ញុំចង់លើកឡើងណាហើយតេកតំកតាអុសត់អីអាហ្នឹងគឺខ្ញុំផ្សំផ្នែកខាងក្រៅឲ្យបាទបើមិនក្នុងករណីដែលយើងចាំបាច់ត្រូវប្រើពេលខ្លះចាំបាច់ត្រូវប្រើពេលខ្លះមិនចាំបាច់ទេនេះមិនចាំបាច់ទេ ជាអាស្រ័យទៅលើស្ថានភាពបាទអញ្ចឹងនេះជាការពន្យល់ជูนបងបងបងប្អូនទាំងអស់ដែលមានបញ្ហារលាកក្រពេញប្រូស្តាតណាហើយនឹងរលាកផ្សេងផ្សេងអីក៏ដោយក៏អាចតက်តងสู่នាំបន្ថែមណាហើយប្រព័ន្ធទូរគមនាគមន៍នៅក្នុងនឹងមានចំណេះដឹងអាចចូលទៅមើលផេក MBC ពលិសុខភាពតំណាក់តំណងបាទ YouTube <coughs> បាទ YouTube <coughs> អាចស្រ័យ YouTube ផ្ដល់ចំណេះដឹងពួកខ្ញុំបានបង្ហោះច្រើនណាស់នៅជំងឺជាច្រើន ແລະអញ្ចឹងអាចទំនាក់ទំនងមកបើសិនដល់បងៗអ៊ំៗលោកតាលាយព្រឹត្តចង់បានណែការពិគ្រោះយោបល់ពិភាក្សាណែតាក់ទងលេខទូរស័ព្ទដែលបានជំរាបជូនហ្នឹងបាទអញ្ចឹងសូមអរគុណច្រើនហើយគំនិតជួយចែកចាយព័ត៌មានតតគ្នាផងបាទព្រោះអ្នកខ្លះជួងកាត់គាត់រលាកក្ពិញប្រូស្តាតអីមិនដឹងទៅព្យាបាលតណាទេបាទរោមមិនឃើញកន្លែងព្យាបាលវាខ្វះអ្នកពិគ្រោះយោបល់ បណ្ដឹងជាឲ្យយោបល់របៀបមិនយ៉ាងណាណាហើយម្យ៉ាងទៀតនៅសម័យ Covid នេះកាន់តែយ៉ាប់ទៅទៀតតែក្រុមហ៊ុន NBC ណែអាចទេមកស្មារណាក៏បានណាបើណែលើកលែងយុបកុំទេណាស្មានលុះហើយបាទអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបដក្រោយក្រោយទៀតបាទ